ban còn lịch của cô nó lịch ba rồi mà cô nó về từ đây đó. Ôi chuột rồi tấn này. Ô, tôi ơi. Tôi ơi. Rồi. Ô, hả niệm ơi. Với tấn này là đau là tôi kia ngọc bằng ngọc dài ngang đi ngọc ơi bom một cua nó không phải một thao rồi. một bài vào phố nơi để ròm bàn sợi để ai ôm mùi bên tận đây chẳng hạn nè sài để chụp cô chôn này vào phố nơi to tiền rồi cô chôn pi tiền Việt tôi lấy nữa. lịch bà ra rô ca là khăn cam là lịch vì tình nia từ rôm ban sự từ hô mà đón cứ ra vì tình nia mình tên để xa cái lại ní cứ crôi ní cứ đầy vì ạt hơi vì slop khăn chẳng tê
ពិបាកនៅក្នុងការដឹកជញ្ជូនស្រូវយកទៅផ្ទះណាហើយសំណាងដែរដោយសារ2ថ្ងៃនេះវារាំងភ្លៀងបងប្អូនដល់ពេលអញ្ចឹងក៏ឥឡូវនេះគាត់ដឹកបានដូចជា6ជើងហើយ6គោយន្តហើយប៉ុន្តែដោយឡែក4-5គោយន្តក្រោយនេះគឺដោយសារដីវាស្លុះខ្លាំងដោយសារយើងបើកជន់លើផ្លូវដដែលអញ្ចឹងទៅបើជាប់ខ្លាំងយ៉ាងហ្នឹងមើលបងប្អូនគោយន្តលិចមិនលិចក្បាលខាងមុខប៉ុន្តែពួកគាត់បានលើកចេញពីកន្លែងកឡុកណាឃើញគាត់ពិបាកពេកបងប្អូនអើយគ្នាគាត់ជិត10នាក់ហើយតរំតរើបានគោយន្តមួយគឺវេទនាមែនតើគាត់ដឹកពីស្រែមកគាត់តាក់មកដល់កន្លែងជិតឡើងគោកហើយក៏នៅតែតាក់ជាប់នេះគឺជាប់ជិតដល់ឡើងគោកហើយបើបន្ទាប់ពីឡើងទៅដល់គោយន្តអាកង់ដែកនៅខាងមុខមកបើសិនជាឡើងផុតដល់ទៅហ្នឹងគឺរួចខ្លួនហើយវាជាប់ខ្លាំងទៅកន្លែងទឹកហ្នឹងព្រោះដោយសារផុកល្បាប់ខ្លាំងហើយជាផ្លូវចាស់ដែរទេក៏ប៉ុន្តែទឹកចំនួនជន់លិចទៅដល់ពេលដែលទឹកហូរទៅគឺវាលាយឡំទៅដោយផុកល្បាប់អីផ្សេងទៀតវានៅតាមផ្លូវនឹងជាប់អញ្ចឹងគោយន្តដឹងស្រាប់ហើយកាលណាតែយើងរើកាន់តែខ្លាំងវាកាន់តែលិចគោយន្តមុខនោះទាញអាគោយន្តក្រោយប៉ុន្តែអាគោយន្តមុខក៏ជាប់ទៀតដីស្អិតហើយវាល្អិលទៀតហើយណាមួយស្រាលទៅពេលអញ្ចឹងក៏ពិបាកទាញប៉ុន្តែធ្វើម៉េចមានអ្នកទាញដល់គោយន្ត3ទៀត2ទាញ2បាទគឺមើលទៅយ៉ាងណាវេទនាណាស់គឺវិលទៅកង់កាន់តែលិចបងប្អូនលិចបាត់ហើយបងប្អូនវេទនាណាស់
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.